បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយពី Channel Server បាទចង់បាត់ឈឺក្បាលសាក់លបងប្រើវិធីនេះសម្រាប់អ្នកមិនចង់ប្រើប្រាស់ថ្នាំបាទចង់ដឹងថាវិធីអ្វីខ្លះទៅតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាបញ្ហាឈឺក្បាលនេះមានការរំខានយ៉ាងខ្លាំងទៅដល់សតិអារម្មណ៍យើងធ្វើឲ្យយើងពិបាកបំពេញកិច្ចការទាំងឡាយព្រោះវាប៉ះពាល់ទៅដល់ការគិតពិចារណានរណាអាចទ្រាំបានទៅគឺនៅពេលដែលក្បាលឈឺចាប់ខ្ទប់ខ្ទប់យ៉ាងខ្លាំងមនុស្សភាគច្រើនតែងតែឈឺក្បាលដឹងតែរកថ្នាំលេបបំបាត់អាការៈឈឺក្បាលហើយតែអ្វីដែលពួកគេពុំដឹងគឺផលប៉ះពាល់សុខភាពមួយចំនួនបណ្ដាលមកពីការប្រើប្រាស់ប្រភេទថ្នាំបំបាត់ការឈឺចាប់ដែលគេរកឃើញដែលគេអាចរកទិញបាននៅតាមឱសថស្ថានលក់ថ្នាំយ៉ាងងាយស្រួលការប្រើប្រាស់ថ្នាំបំបាត់ការឈឺចាប់តាមតែកាលឬគ្មានវិជ្ជាបាទគឺគ្មានវិជ្ជាវិជ្ជាបញ្ជាត្រឹមត្រូវអាចបណ្ដាលឲ្យមានបញ្ហារលាកក្រពះនិងជំងឺបេះដូងទៀតផងដូច្នេះសូមកាត់បន្ថយការប្រើប្រាស់ថ្នាំហើយព្យាយាមសាកល្បងនៅវិធីសាស្ត្រធម្មជាតិងាយៗទាំងនេះរាល់ពេលដែលលោកអ្នកមានអាការៈឈឺក្បាលទី1គឺបិទភ្នែកហើយសម្រាកបើលោកអ្នកកំពុងតែបំពេញភារកិច្ចផ្សេងៗហើយចាប់ផ្ដើមមានអារម្មណ៍ថាឈឺក្បាលសូមទុកកិច្ចការមួយឡែកហើយបិទភ្នែកនិងសម្រាកដោយផ្ដោតលើការដកដង្ហើមចេញចូលវែងវែងមួយមួយពោលគឺទុកពេលឲ្យខួរក្បាលមានពេលសម្រាកខ្លះប្រៀបដូចជាម៉ាស៊ីនកុំព្យូទ័រក៏ត្រូវការបិទវាឲ្យត្រជាក់ខ្លះដែរចំណែកឯទី2វិញគឺឈ្លីសៀតផ្កានិងផ្នែកខាងក្រៅនៃកបាទផ្នែកខាងក្រៅនៃកការម៉ាស្សាដោយឈ្លីនៅតំបន់សៀតផ្កានិងកញ្ចឹងកអាចជួយបង្កើនលំហូរនៃចរន្តឈាមចូលទៅខួរក្បាលជាលទ្ធផលវាក៏អាចជួយសម្រួលនៅអាការៈឈឺក្បាលបានខ្លះដែរទី3គឺកាត់បន្ថយ stress បញ្ហា stress មិនត្រឹមតែប៉ះពាល់ទៅដល់សុខភាពទូទៅទេវាថែមទាំងប៉ះពាល់ទៅដល់កោសិកាប្រសាទទៀតផងតាមរយៈ hormone stress បញ្ចេញដោយរាងកាយយើងរាល់ពេលដែលយើងស្ថិតនៅក្នុងស្ថានភាព stress ភាព stress ញឹកញាប់អាចធ្វើឲ្យសារធាតុពុលទាំងឡាយធ្វើការប្រមូលផ្ដុំក្នុងខួរក្បាលដែលជាហេតុធ្វើឲ្យយើងមានអាការៈឈឺក្បាលដូច្នេះការចែកពេលវេលាខ្លះសម្រាប់ធ្វើលំហែខួរក្បាលពីកិច្ចការរៀនសូត្រឬការងារចិញ្ចឹមជីវិតក្តីសុទ្ធតែជួយសម្រួលទៅដល់ខួរក្បាលបំបាត់បញ្ហាឈឺក្បាលខ្លះដែរប្រៀបដូចជាទូរស័ព្ទដែលប្រើប្រាស់យូរម៉ោងក្តៅត្រូវទុកឲ្យវាត្រជាក់អញ្ចឹងដែរបាទទី4ចុងក្រោយនោះគឺកាត់បន្ថយនៃសារជាតិកាហ្វេអ៊ីនបាទនិងជាតិអាល់កុលលោកអ្នកគួរតែកាត់បន្ថយនៅបរិមាណកាហ្វេនិងគ្រឿងស្រវឹងការទទួលទានសារធាតុកាហ្វេអ៊ីនច្រើនពេកមិនត្រឹមតែមិនជួយទៅដល់ខួរក្បាលឲ្យគិតពិចារណាល្អនោះទេវាបែរជាអាចធ្វើឲ្យអ្នកមានអាការៈឈឺក្បាលវិលមុខវិញផងដែរដូច្នេះការពិសាកាហ្វេត្រឹមតែមួយកែវក្នុងមួយថ្ងៃជាទម្លាប់មួយដ៏ល្អបំផុតចំណែកឯការពិសាគ្រឿងស្រវឹងច្រើនលើសកំណត់មិនត្រឹមតែប៉ះពាល់ទៅដល់សុខភាពទូទៅទេថែមទាំងអាចប៉ះពាល់ទៅដល់ការលូតលាស់ប្រព័ន្ធប្រសាទទៀតផងចំពោះអ្នកពុំទាន់គ្រប់អាយុផឹកនៅអាយុ18នឹងធ្វើឲ្យខួរក្បាលយើងស្ពឹកនឹងមានអារម្មណ៍ថាវល់មុខឈឺក្បាលដោយសារតែឥទ្ធិពលរបស់សារធាតុអាល់កុលនេះឯងដូច្នេះការពិសាសូរ៉ាត្រឹមតែមួយកែវកន្លះក្នុងមួយថ្ងៃជាទម្លាប់មួយដ៏ល្អប្រសើរផងដែរបាទចំពោះអត្ថបទនេះ Channel Sevat ក៏សូមបញ្ចប់ត្រឹមប៉ុណ្នេះបាទក៏សូមឲ្យប្រិយមិត្តទាំងអស់ជួយចុច Subscribe និងចុច Like នៅ Channel Sevat ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតពី Channel Sevat ផងដែរបាទសូមអរគុណសូមជម្រាបលា